សូមប្រកាសជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមកជួបជាមួយខ្ញុំបាទសាមសិទ្ធិវីសាជាថ្មីក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់បីឈ្មោះដោយលោកគ្រូដងដៃលិនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុសាធុជំនុំ3ដង រួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗពុកម៉ែបងប្អូនត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃពុធនេះនឹងបានសុខនិងជោគជ័យនៅខាងទិសបូព៌ាបើមើលទិសបេះដូងស្លាប់វិញនៅថ្ងៃពុធនេះផងកុំចោលយាត្រាទៅទិសបច្ចឹម ធ្វើឲ្យមិនគួរប្រសើរឡើយចំពោះការមើលតាមទំនាយជ័យឬក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬសានប្រេងផ្សេងៗនិងមិនចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅខាងទិសនិរដីបែរមុខទៅរកទិសពាយ័ព្ភទំនាយទីថាបើការណាត់បានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈ ចំពោះការមើលតាមក្បួនកក្របាទយិងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីពេញមួយថ្ងៃនៅក្នុងថ្ងៃពុធនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដោយខាងក្រោមបើចេញដំណើរពីផ្ទះចាប់ពីមុនរងាវទៅដល់ម៉ោង6កន្លះព្រឹកនៅចន្លោះម៉ោងនេះគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលៀបអ្វីហើយក៏មិនជួបគ្រោះថ្នាក់អ្វីដែរ បើចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកទំនាយទីថាជាម៉ោងជប់ព្រឹកគឺម៉ោងសូនពីរគឺជាម៉ោងសិក្សាធ្វើដំណើរទៅណាមកណានឹងបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបើចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងសូន1មានន័យថាការធ្វើដំណើរឬការធ្វើជំនួញផ្សេងៗមិនល្អឡើយគឺជាគ្រោះកាចក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័
ម៉ោង 09:01 បាទនៅថ្ងៃពុធនេះសូមធ្វើការបួងសួងឲ្យខ្លាជាថ្ងៃលាងគ្រោះចង្រៃស្រត្រូវប្រែខ្លាជីវិតនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ាក់បងប្អូនតាមដានស្ដាប់នៅរីស័យឆ្នាំទាំង12ជាមួយ30ធាវីឆ្នាំយ៉ាងខ្ញុំដូចតទៅ ឆ្នាំជូតកណ្ដុលនំលៀបអបរាជញ្ចឹមមានលៀបមានជ័យណាស់មានមនុស្សម្នាជាច្រើននំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកទៅដល់ម៉ោង 5 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ 23 និងលេខ 49សូមខមមិនលេខ 9រយកា 73យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិហី មានលៀបមានចៃមានលុយចោហោហៀចំពោះអនឡុកអ្នកដែលកាត់ឆ្នាំជូតឆ្នាំជូតរីស័យឡជាមជ្ឈុំនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនកប្រសាប្រមាណទេដូចនេះក៏បីមានការប្រយ័ត្នប្រយែងព្រោះធ្វើអ្វីអ្វីតែងាយមានការផ្លាំងផ្លាត់ណាស់លោកអ្នកអាចត្រូវបានគេបន្ទោសឬបង្ករឿងអាក្រក់ណាមួយកើតឡើងផងអ្នកប្រកបរបររកស៊ីជួញដូរវិញលៀបតូចធំពុំសូវមានសម្បូរទេ ព្រោះបើមិនបោះហួសក៏ត្រូវអ្នកដទៃដណ្ដើមយកអស់អស់មិនដែរការធ្វើដំណើរទីជិតឆ្ងាយគួរមានការយកចិត្តទុកដាក់សមត្ថភាពផ្ទាល់ខ្លួនបន្តិចទើប្រសើររីឯបញ្ញាស្នេហាកំឡោះក្រមុំឬពោះម៉ាយមិនម៉ាយក្តីកើតមានពីប្រទាំងបន្តើនិងប្រឆាំងគ្នាច្រើនឆ្នាំឆ្លូវគោមន្ត្រីចិញ្ចឹមនាំលៀបនាំចៃនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសុខស្ដម្ភ ម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងក្រហមលេខនៃលៀបសំណាងគឺលេខ 1 និងលេខ 49
Som kaman leg merahok seprambai yuk liep semat api cun. Nek kong tengani nang petien semat mahasit hai, min liep min jai, min lojo ho hea, cempua lok nek dekat cenam celal. Cenam celal risai serut cok nung tengani doisa dung risai tilak serut cok caproha, loik ni lok nek cok pejat kromono cak cekah cekil bentik, pipro lok nek ngi tetu rong kruh ke nah dai. ចំណែកអ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនត្រូវរក្សាភាពស្ងប់ស្ងាត់ហើយបើយកខន្តីដាក់ក្នុងខ្លួនទើបប្របីបំផុតអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកត្រូវចេះចាយវិប្រាក់កាសក្បត់ក្បៀតបន្តិចគុំខ្ជះខ្ជីដៃធំព្រោះបើមានប្រាក់ទុកក្នុងបង្វិចក្រែងអាចជួយដោះតលនៅរាល់គ្រាលំបាកនេះថ្ងៃខាងមុខរីឯបញ្ហាស្នេហាប្រុសស្រីមានការប្រែប្រួលប្តូរផ្លាស់ពីព្រោះជួនផ្អែមល្ហែមជួនពាក់មុខយកដាក់គ្នា ឆ្នាំខាខ្លានាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឆ្នះអស់មានសត្រូវបើប្រាថ្នាអ្វីនោះគឺតាច់បានសម្រេចនឹងអនាគតបានក្លាយជាសិទ្ធិហើយខបដីឬក៏អបិជនចង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 8:38មានលៀបមានជ័យមានលោកជោហូហៀចំពោះអលោកអ្នកដឹកការឆ្នាំខាឆ្នាំខារិស័យឡជីមជ្ឈុំក្នុងថ្ងៃនេះធ្វើឲ្យកណ្ដាលលោកអ្នកតោងតែមានការយកចិត្តទុកដាក់ហើយប្រយ័ត្នការងារសំខាន់សំខាន់បន្តិចព្រោះថាបើមិនបានយកចិត្តទុកដាក់ឬកត់គូទាន់ពេលវេលាទេនោះនោះបញ្ហាអាក្រក់អាចនឹងលុកលុយយាយីទៀតជាជាពំខាន អ្នកប្រកបរបររកស៊ីជួញដូរមិនថាការជួញទីជិតឆ្ងាយទោះផ្លូវទឹកផ្លូវគោកក្តីផលកម្រៃមានការហោចូលខ្លះៗក្រនផ្សារបំពង់អញ្ចឹងដែរតែយ៉ាងណាការធ្វើអ្វីមិនអាចលុបលុនបានទេព្រោះភាពសយក៏មានតាមជាប់មិនទៅណាឆ្ងាយនៅឡើយរីឯបញ្ហាគូស្នេហ៍កំណត់ក្រមុំកើតការរកម្មចិត្តនិងមានភាពសៅហ្មងចំពោះគ្នាច្រើន ឆ្នាំថោះផ្សាយមានសិទ្ធិចិញ្ចឹមមានបញ្ញាឆ្លៀសវៃមានកំណត់ភ្លេថ្លាហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលេខសំណាងគឺម៉ោង 7:00 ព្រឹកដល់ម៉ោង 7:00 ល្ងាចពណ៌នៃលេខសំណាងគឺពណ៌ទឹកក្រូចនិងសលេខនៃលេខសំណាងគឺលេខ 75និងលេខ 86 នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោកជោហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះរិស័យខ្ពស់ត្រដែតក្នុងថ្ងៃនេះលោកអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះថាផលល្អល្អតែឆ្លើយតបមកវិញក្រនជាទីពេញចិត្តផងសម្រាប់ពេលនេះដែរលោកអ្នកក៏បីមានគម្រោងផែនការល្អល្អពីព្រោះឆ្លងដល់ខែក្រោយនេះនឹងមានការផ្លាស់ប្តូរកបប្រសាជាងនេះ សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកជួញទីជិតឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកក្តីតែអាចហុចផ្លែផ្កាមកវិញក្រនជាទីកក់ក្តៅផងចំពោះការធ្វើដំណើរទៅពឹងពាក់អ្នកដទៃតែមានក្រុមមនុស្សជួយជ្រោមជ្រែងនិងអនិច្ចស្រឡាញ់ជានិច្ចរីឯបញ្ហាស្នេហាកំឡោះក្រុមមុំមានភាពជឿនលឿនទៅមុខនិងកំពុងបាក់តម្ពរថ្មីសម្រាប់អ្នកហើយ ឆ្នាំរោងពុះអ្នករីកទេវតាចិញ្ចឹមមានលៀបមានជ័យណាស់មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4:00 ព្រឹកដល់ម៉ោង 9:00យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងក្រហមលេខនៃលៀបសំណាងគឺលេខ 69និងលេខ 90សូមខមមិនលេខ 7:79លោកលៀបសម្បត្តិការប្តីជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោកជោហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំរោង ឆ្នាំរោងវិស័យឡូជីមជ្ឈុំនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាមិនកើតជាផលល្អប៉ុន្មានទេគឺធ្វើអ្វីតែងខកបំឡងនោះមានខ្ពស់ផងសម្រាប់នៅថ្ងៃនេះវិញអ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខល្អហើយបើចង់បើករបរអ្វីមួយថ្មីផងក៏ជាឱកាសល្អមួយចំនួនផងដែរការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការលូតលាស់ទៅមុខនិងបើចង់ផ្ស
Som kemen lek meroy kak seprambai juk liep semat api cun. Nang bertien semat maha sit hai, min liep min jai, min loy cho ho hi, jempu olok nek dek kacana mesan.
ឆ្នាំម្សាញ់វិស័យគួរត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីតែមានការចម្រើនលូតលាស់ទៅមុខហើយធ្វើអ្វីងាយស្រួលផងក្រៅពីនេះផ្ដល់ផលល្អសម្រាប់លោកអ្នកតំណាក់តំណងឬចរចាអ្វីមួយពីព្រោះថាផលសម្រាប់នេះក៏មានខ្ពស់ណាស់ដែរចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញការជួញទីជិតឆ្ងាយពុំទាល់ខុសអ្វីទេពិសេសការចង់បាក់ហាងថ្មីឬផ្លាស់ប្ដូរមុខរបរតែហុចផលល្អអមកវិញដូចសពប្រកបជានិច្ច ការធ្វើដំណើរឆ្ងាយជិតជួបភាពសក្តិសមទាំងពេលទៅនឹងត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមិនម៉ាយក្តីមានភាពអាមលហានចាក់ទឹកមិនលិចប៉ុន្មានទេឆ្នាំមមីសេះមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុចធំហើយបើប្រាថ្នាអ្វីនោះគឺតែបានសម្រេចជានិច្ចមកនៅលេបសំណាងគឺមង 6 ប្រាំមួយសូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រាប់និងប្រទៀនសម្បត្តិមហាសិទ្ធីមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមមីឆ្នាំមមីរីសីឡជាមជ្ឈុំនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនក៏ប្រសើរប្រមាណទេដូចនេះក៏បីមានការប្រយ័ត្នប្រយែងព្រោះធ្វើអ្វីអ្វីតែងាយមានការផ្លាំងផ្លាត់ណាស់ លោកអ្នកអាចត្រូវបានគេបន្ទោសឬបង្ករឿងអាក្រក់ណាមួយកើតឡើងផងអ្នកប្រកបរបររកស៊ីជួញដូរវិញលៀបតូចធំពុំសូវមានសម្បូរទេព្រោះបើមិនបោះហួសក៏ត្រូវអ្នកដទៃដណ្ដើមយកអស់អស់មិនដែរការធ្វើដំណើរទីជិតឆ្ងាយគួរមានការយកចិត្តទុកដាក់សុវត្ថិភាពផ្ទាល់ខ្លួនបន្តិចទើប្រសើររីឯបញ្ហាស្នេហាកំឡោះក្រមុំឬពោះម៉ាយមិនម៉ាយក្តីកើតមានភាពប្រទាំងប្រទើសនិងប្រឆាំងគ្នាច្រើន ឆ្នាំមមែប្រពេមាសនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានយសសក្តិខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 8យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ48និងលេខ50 9សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិ និងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមមែឆ្នាំមមែរិស័យគូត្រដាតក្នុងថ្ងៃនេះដឹងរិស័យរបស់លោកអ្នកនៅតែឡើងខ្ពស់ដដែលទេម្លោះហើយទោះធ្វើអ្វីក៏តែមានការជឿនលឿនទៅមុខនិងមានជោគជ័យផងបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញការចេញធ្វើចំនួនផ្លូវឆ្ងាយចិត្តមានភាពកាក់កបគួរសមតែយ៉ាងណាត្រូវប្រយ័ត្នពាក្យសម្ដីបន្តិច មិនដូច្នេះទេជោគលាភទាំងពួងនឹងត្រូវរលីអស់ទៅវិញជាពំខានរីឯបញ្ហាគូស្នេហ៍ប្រុសស្រីមានការនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អគូសមឆ្នាំវកស្វានាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុតស្រមមកនៅលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៅលៀបសំណាងគឺពណ៌សនិងក្រហមលេខនៅលៀបសំណាងគឺលេខ 11 និងលេខ 61 សូមកំមិនលេខ9រកស៊ី9យកលេខសម្បត្តិទេវតាទ្រាប់និងប្រទៀនសម្បត្តិមហាសិទ្ធិមានលេខមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំវកឆ្នាំវករិស័យស្រុតចុះនៅក្នុងថ្ងៃនេះដោយសារដឹងរិស័យស្រុតចុះដូចនេះព្រោះធ្វើអ្វីក៏ដោយលោកអ្នកត្រូវប្រកាន់យកភាពចិត្តត្រជាក់ដាក់ខ្លួនទើបមិនមានបញ្ហាអាក្រក់ណាមួយជ្រៀតចូលកើត សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើចង់ចំណាយប្រាក់កាសដាក់ទុនលើអ្វីមួយត្រូវគិតគូរឲ្យបានច្បាស់លាស់ជៀសវាងដាក់ទុនទៅហើយត្រូវកប់បាត់អស់ហើយត្រូវមកខ្ចីអ្នកដទៃនាំតែគេប្រមាថចំពោះការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នកប៉ាត់តាហេតយាយីបន្តិចរីឯគូស្នេហាកំឡោះក្រមុំឬពោះម៉ាយមិនម៉ាយក្តីក្នុងពេលនេះពុំគប់បីដាហាពាវាលការប្រយ័ត្នជប់រឿងរ៉ាវអាក្រក់ហើយរិចពន់ភាពទុកសោកមកវិញ ឆ្នាំបកាមួយនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុតស្រមនិងយសសក្តិខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងក្រហមលេខនៃលៀបសំណាងគឺលេខ 61 និងលេខ 94សូមខមមិនលេខ 836យកលៀបសម្បត្តិអុកញ៉ា នៅក្នុងថ្ងៃនេះនឹងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរការិស័យស្រុតចុះនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេហើយពិសេសងាយប៉ះទង្គិចជាមួយអ្នកដទៃថែមទៀតផងបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញនៅថ្ងៃនេះវិញការរកផលចំណូលពុំសូវដូចគាត់បំណងប៉ុន្មានទេគឺច្រើនបោះហួសនិងហោះរំលងជានិច្ច
ការធ្វើដំណើរឆ្ងាយចិត្តឲ្យប្រយ័ត្នបញ្ហាចរាចរណ៍បន្តិចពីព្រោះងាយជួបបញ្ហាប៉ះទង្គិចណាស់ផងសម្ព័ន្ធស្នេហាកំឡុងក្រមុំកុំកបបីជួបកំហឹងទល់កំហល់ដាក់គ្នាប្រយ័ត្នកើតជម្លោះវិវាទឈានដល់ការបែកបាក់ហើយមកលេខសោកស្ដាយនៅគ្រាក្រោយឆ្នាំចោះសំណក់នាំលៀបជួបតែរឿងល្អៗក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងគឺតែងសម្រេចរាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង 5:06 និង 77 សូមខមមិនលេខ 168 យកលៀបសម្បត្តិអភិជនលុយស្រុកស្រំនិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហូហេចំពោះអលោកអ្នកនៃកាឆ្នាំចរឆ្នាំចររិស័យស្រុតចោនៅថ្ងៃនេះដោយសារដឹងរិស័យធ្លាក់ស្រុតចោម្លោះហើយធ្វើឲ្យមានការប្រែប្រួលទាំងការងារនិងអារម្មណ៍ផង លោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទជាមួយក្រុមមនុស្សដោយប្រការណាមួយចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញដួងរិស័យពំសិលល្អទេដូចនេះលោកអ្នកមិនគប្បីហក់លោតខ្លាំងពេកឡើយព្រោះផលចំណូលប្រមូលមកវិញមិនឆ្លើយតបដោយសេចក្តីប្រាថ្នាទេនិងស្រួលមិនស្រួលត្រូវចំណាយកម្លាំងឥតអំពើថែមទៀតផងសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកត្រូវចេះពូនជ្រោយសេចក្តីស្នេហារបស់ខ្លួនកុំបង្កជម្លោះទើបអាចឈានដល់ក្លោងទ្វារអាពាហ៍ពិ
miên cầm nạch chân thật lá hơi bật nà ở với cư tay bàn xâm lạch chân này. Bà thua ca tốt thông vinh nốt miên tà nạc gom trô tùm nục bầm rốn sọp cổ bạp dàng. Mong nè lệp xâm nán cư mong bốn bất đâm mong bầm bà lăng ít. Bò nè lệp xâm nán cư bò cò hôm nâng bày tòn. Lê nè lệp xâm nán cư lê chất sập rằm phí nâng lệch bạch sập rằm bầy. Xôm cầm anh lê bầm bày rơi càng sập rằm bốn dục lệp xâm mắt xâm bờ luồn. Nâng bật tiên xâm mắt mà hà sẽ thấy mình liệp mình cháy, mình lưu cho hồ hế trong bố ơ lục đất đại cách nằm cầu. Chỉ nằm cầu đi xây sốt chốt nơi chẳng ngay đi đôi xa đồng nai chí vật lọ bà xa lọ hái thuốc ơ mình ở rộng tập rộng mó ca nghe đang xét nhật nhóc tiệt phòng. Xâm rạp bê và liê mình lọ lùng thằng ngay này cứ mong đọc muối tạo đoàn mong đọc bê hà sập rộng bồn tí bật. Cốc bây bà chất bà dài bình tĩnh. Xâm rạp nẹ bà cốp bà bà rục xì chuyên đô minh ca chồng nai chả rán thuê ao tư tu ẩm rệt dàng thương ngôn chiên ngôn. Hai trời khách không bằng bà anh khác tự a chục cháy tư ruột. Rì ép bà nhà sạc lấy xin là hà cầm lo khổng mốm được buông mai mềm mai cả đây minh ca bị bác rung ca cho xùm rong nâng tam chạp cầm hộp nề chả rán. Bà bọc mai bóng phố nịt tì hào ra xa nơi thương ngán ít đo tì bình chốc xùm thuê ca ở chi xa ráy rồi cầm hộp chí cốm đại hai cái xôm thua cả buông xuống đó là cổ vật thuộc xa sật phong tiền bốn nơi khả năng lực ní. Xôm ơi ơn lực nét đai cầm bông tu xin á nâng chạy subscribe chụp tài liệp xâm nàng trọc thôn dư sắc. Nâng bộ bình tại đôi sắp hẹp bằng cố chỉ riêng rồi hột. Xôm thua cả cầm ơn xa thuộc chồng nôn bạch đón. Nâng thua cả xe chanh muối đạm bây từ thu liệp xâm nàng tiền ổn ní. Khả năng bên hít đáy khiêm bát xăm sắp theo ví cả xôm ơn côn xôm chùm riêp liền.